របស់កាយគ្រប់នឹងជម្រាបសួរបងប្អូនដែលនិយមលេងប្រព័ន្ធ YouTube ទាំងអស់ថ្ងៃនេះជួបជុំមិននឹង Channel ខ្ញុំបាទទៀតហើយដែលថ្ងៃនេះខ្ញុំមានរឿងមួយពាក់ព័ន្ធទៅនឹងអ្នកនាងចំច័ន្ទបងស្រីអេនីខ្វាន់បងអ៊ូតសម្រស់លើកោះបាលីប្រទេសឥណ្ឌូនេស៊ីបាទប្រសិនបើបងប្អូនចង់ដឹងថាអ្នកនាងចំច័ន្ទបងស្រីអេនីខ្វាន់បងអ៊ូតសម្រស់លើកោះបាលីប្រទេសឥណ្ឌូនេស៊ីនៅពេលនេះមានអត្ថន័យយ៉ាងណានោះសូមពុកម៉ែបងប្អូនតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាទមុននឹងតាមដានស្ដាប់សូមកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់បាទសូមកុំឲ្យខាតពេលវេលាយូរសូមតាមដានស្ដាប់ដូចតទៅអ្នកនាងចំច័ន្ទតារា Facebook ម្នាក់ដែលទទួលបានការចូលចិត្តដ៏ក៏ដូចជាការគាំទ្រយ៉ាងច្រើនពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook អ្នកនាងជាបងស្រីរបស់តារាសម្ដែងអេនីខ្វាន់ដែលតែងតែបង្ហោះរូបភាពឬជាវីដេអូថ្មីៗនិងលេងកម្សាន្តជាមួយមិត្តភ័ក្តិតាមបណ្ដាញសង្គមផងដែរកាលពីពេលថ្មីនេះអ្នកនាងចំច័ន្ទតាមរយៈបណ្ដាញសង្គម Facebook អ្នកនាងបានបង្ហោះរូបដើរលេងនៅក្រៅប្រទេសយ៉ាងសប្បាយរីករាយស្ថិតក្នុងទឹកដីនៃប្រទេសឥណ្ឌូនេស៊ីនៅលើកោះបាលីជាទីដែលអ្នកនាងចំណាយលុយដើរលេងកម្សាន្តជាមួយមិត្តភ័ក្តិអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះអ្នកនាងចំច័ន្ទក៏បានលេងខ្លួនយ៉ាងសិចស៊ីនៅក្នុងឈុតហែលទឹកពណ៌ខ្មៅធ្វើឲ្យអ្នកទស្សនានាំគ្នាបើកភ្នែកធំៗយ៉ាងគ្រប់គ្នាទោះថានាងបានលេងខ្លួនបញ្ចេញល្វែលលើនិងក្រោមមិនចាញ់បរទេសប៉ុន្មានទេសូមទស្សនារូបភាពខាងក្រោមដូចតទៅបាទនេះគឺជារូបភាពនាងចំច័ន្ទបាទដែលជាបងស្រីរបស់អេនីខ្វាន់នេះហើយបាទគឺជារូបថតរបស់គាត់នេះគឺជារូបភាពដែលមិនសូវសិចស៊ីទេបាទសិចស៊ីគឺរូបហែលទឹកបាទហើយនាងចំច័ន្ទបងអេនីខ្វាន់បាទដែលល្បីនៅក្នុងបណ្ដាញសង្គម Facebook អ្នកណាក៏គេស្គាល់ដែរបាទរឿងអ្នកនាងចំច័ន្ទបងស្រីអេនីខ្វាន់បងអ៊ូតសម្រស់លើកោះបាលីប្រទេសឥណ្ឌូនេស៊ីនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលាបាទ